អ្នកសារឆ្លើយលើកឡើងថាបើរុស្ស៊ីមិនបន្តឆ្លើយតបទេរុស្ស៊ីគ្មានតបគ្រប់គ្រាន់តាមបីវាយកទីក្រុងធំធំរបស់អ៊ុយក្រែននោះទេជាងបីសប្តាហ៍ហើយដែលរុស្ស៊ីបានឈ្លានពានចូលទឹកដីអ៊ុយក្រែនការទម្លាក់គ្រាប់បែកនិងការបាញ់គ្រាប់រមីស៊ីលរបស់រុស្ស៊ីមកលើទឹកដីអ៊ុយក្រែនបានកំពុងបន្តនៅរឿងរ៉ាវឆ្ងាយយុគតន្ទឹមនឹងនេះលើកទី1ហើយដែលกระทรวงកិច្ចជាតិរុស្ស៊ី បានប្រកាសក្នុងថ្ងៃសៅរ៍ទី19ខែវិនាធាមានការប្រើប្រាស់មីស៊ីលប៉ាលីស្ទិកស៊ីប៉ាសូនិចដើម្បីកំទេចឃ្លាំងស្តុកអាវុធក្រោមដីរបស់អ៊ុយក្រែននៅបែកខាងលិចបើតាមក្រសួងការបរទេសអាមេរិកអះអាងវិញបានលើកឡើងដែលថាកងទ័ពរុស្ស៊ីចំនួន15ម៉ឺននាក់ដែលនៅលើសមរភូមិរបស់អ៊ុយក្រែនចំណាយការបាត់បង់ក៏មានច្រើនសម្រាប់ទ័ពរុស្ស៊ី បាតាមកាសាដញូវយ៉កថែមបានឲ្យដឹងថាទិហិនរុស្ស៊ីប្រហែល7000អ្នកក្នុងសង្គ្រាមរយៈពេល3សប្តាហ៍នេះបានស្លាប់ក្រុមឧត្តមសេនីយ៍រុស្ស៊ីបានចាប់ដើមខ្វះក្របពិសេសខ្វះកម្លាំងតបអ្នកស្រាវជ្រាវលោកហ្វីលីប கோ បានយល់ឃើញថាបាររុស្ស៊ីចង់ជិះវៀងមិនបន្តតាមតបទេកម្លាំងតបដល់រុស្ស៊ីមានសប្តាហ៍ថ្ងៃនេះគឺ มันគ្រប់គ្រាន់ដើម្បីវាប្រហារចូលកណ្ដាប់ទីក្រុងធំៗរបស់អ៊ុយក្រែនបានទីលោកបាល់លើកឡើងថាគឺជាសង្គ្រាមដើម្បីធ្វើឲ្យកម្លាំងសត្រូវចកខោយដោយប្រើរយៈពេលយូរជាសង្គ្រាមបង្រិចបង្រិលទៅលើកងទ័ពទៅលើគ្រឿងបរិការនិងក្នុងផ្នែកចារសាសតើតើនឹងបរិការយោធាធម្មជាតិនៃការការពារខ្លួនរបស់អ៊ុយក្រែនគឺការប្រយុទ្ធសាស តប្រីដោយពូនស្ទាក់បាញ់ក្បួនរទយន្តរបស់ទាហានរុស្ស៊ីឬដោយធ្វើការស្ទាក់ចាប់ខ្សែបណ្ដាញតកតងទោះបីជារុស្ស៊ីបានបាត់បង់បរិក្ខារយោធាច្រើនក៏ដោយក៏មិនមានបញ្ហាដែរសម្រាប់រុស្ស៊ីព្រោះរុស្ស៊ីនៅមានស្តុកតុកច្រើនណាស់ទោះជារថក្រោះក្ដីឬកំភ្លើងត្បាល់ក្ដីរុស្ស៊ីអាចយកមើលបន្ថែមប្រមាណទៀតក៏បានដែរ តែចំណោទត្រង់ថារុស្ស៊ីមិនថត់លើគ្រឿងបរិការទេតែថត់លើចំនួនទ័ពគឺការបាត់បង់ទាហានរុស្ស៊ីដែលប្រធាននាយថាប៉េប៊ូទីនបានដឹងនិងបានខឹងតាំងពី2សប្តាហ៍មុនមកម្ល៉េះអញ្ចឹងហើយបានលោកប៊ូទីនតែងតាអំពាវនីវរកជំនួយទាហានពីបរទេស ដូចជាក្រុមប្រយុទ្ធជនជាតិសេរីឬក៏អាប់កាស៊ីជាដើមលោកពូទីនຖືអវ័យវៃគ្រប់យ៉ាងដែលគាត់អាចធ្វើបានតាមបីប្រមូលពួកយុទ្ធជនបរទេសឲ្យបានឆរើនដើម្បីបំពេញកលាយបាត់បង់ទីហេនរូស៊ីគូផ្សំនឹងវត្ថុមានចំនួនទីហេនស៊ីឈូលបរទេសដែលអាចចូលទៅច្បាំងនៅអ៊ុយក្រែនជាមួយនឹងកម្លាំងប្រណិបត្តិស្រុយស្ដាងដែលរុស្ស៊ីមាន រុស្សីគ្មានអវ័យក្រៅតែពីការកែនប្រម៉ូទ័ពបន្លំតាមបីវាចូលកាន់កាប់ទីក្រុងធំៗរបស់អ៊ីក្រាតបានទីវាពិតជារឿងមួយដែលពិបាកក្នុងការស្រមៃបាទហើយចំពោះអត្ថបទព័ត៌មាននេះសូមចាប់តាប់ទៅណាជួបគ្នានៅវីដេអូក្រឡាទៀតសូមអរគុណសូមគ្របលា